សូមគោរពជម្រាបសួរបងប្អូនម៉ែបងប្អូនដែលនិយមតាមដានស្ដាប់បទចម្រៀងដឹងផ្សេងផ្សេងតាមបណ្ដាញ YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រោមចំណងជើងថាបាចរិត5យ៉ាងដែលធ្វើឲ្យមនុស្សបាក់ប្រុសបរាជ័យនៅក្នុងជីវិតបាទការយល់ដឹងភាពជោគជ័យរបស់មនុស្សអាចកើតមានបាទបានវាអាស្រ័យទៅលើបាទទាំងសមត្ថភាពនិងការខិតខំតែប៉ុណ្ណោះទេតែវាក៏ត្រូវឲ្យមនុស្សម្នាក់នោះបើមានបាទអតចរិតបើល្អផងដែរទើបអាចក្លាយទៅជាបុគ្គលមួយរូបដែលមានភាពជោគជ័យបានតែបើគ្មានបាទអតចរិតល្អក៏មិនមានភាពជោគជ័យដែរជាពិសេសចំពោះមនុស្សប្រុសតែម្ដងប្រសិនបើមានអតចរិតមួយចំនួនដូចដែលបានរៀបរាប់បាទនៅខាងក្រោមនេះមិនថាអ្នកជាមនុស្សម្នាក់ដែលមានសមត្ថភាពពូកែយ៉ាងណាក៏ដោយក៏ជីវិតរបស់អ្នកមិនអាចទទួលបានភាពជោគជ័យដែរព្រោះមនុស្សជោគជ័យគ្មានចរិតបែបនេះបាទចរិត5យ៉ាងដែលធ្វើឲ្យមនុស្សប្របរាជ័យក្នុងជីវិតបាទទី1គឺគ្មានគោលដៅច្បាស់លាស់បាទអ្វីដែលធ្វើឲ្យមនុស្សប្រុសបរាជ័យក្នុងជីវិតហើយមិនអាចជោគជ័យបានគឺមកពីមនុស្សប្រុសគ្មានគោលដៅនៅក្នុងជីវិតច្បាស់លាស់ទើបមិនដឹងថាត្រូវខិតខំប្រឹងប្រែងជាមួយទៅនឹងអ្វីឲ្យពិតប្រាកដប្រភពជោគជ័យអាចកើតមានបានគឺត្រូវការខិតខំប្រឹងប្រែងបាទម្ដងហើយម្ដងទៀតទើបអាចជោគជ័យបានតែបើមនុស្សប្រុសគ្មានគោលដៅច្បាស់លាស់មិនដឹងធ្វើអ្វីឲ្យពិតប្រាកដផងជោគជ័យបានដោយរបៀបណាទៅបាទទី2បាក់ចរិតឆេវឆាវបាទជាការពិតណាមនុស្សប្រុសមិនត្រូវបាទមិនថាមានសមត្ថភាពពូកែឬក៏ខិតខំប្រឹងប្រែងយ៉ាងណានោះទេប្រសិនបើអ្នកជាមនុស្សប្រុសបាទម្នាក់ដែលមានចរិតឆេវឆាវមិនចេះទប់អារម្មណ៍ធ្វើអ្វីបញ្ចេញទៅតាមអារម្មណ៍ដែលមានអ្នកណាទុកចិត្តបាប្រកុលកិច្ចការធំឲ្យធ្វើនោះទេដូច្នេះចរិតឆេវឆាវរបស់មនុស្សប្រុសជាអ្វីដែលធ្វើឲ្យមនុស្សប្រុសបរាជ័យក្នុងជីវិតបាទទី3ភាពអំនួតបាទភាពអំនួតបាទអាងរបស់មនុស្សប្រុសជាអ្វីដែលធ្វើឲ្យជីវិតរបស់មនុស្សប្រុសជួបតែភាពបរាជ័យព្រោះថាក្នុងសង្គមនាពេលបច្ចុប្បន្ននេះមានអ្នកណាខ្លាំងជាងនេះណាទេម្នាក់សុទ្ធតែមានចំណុចខ្លាំងនិងចំណុចខ្សោយរៀងខ្លួនតែបើអ្នកធ្វើខ្លាំងគ្រប់ពេលតាំងខ្លួនឯងជាមនុស្សពូកែជាងអ្នកណាទាំងអស់នោះអ្នកនឹងបរាជ័យបាទទី4មិនឲ្យតម្លៃមនុស្សជុំវិញខ្លួនប្រសិនបើអ្នកជាមនុស្សប្រុសម្នាក់ដែលមិនចេះឲ្យតម្លៃមនុស្សជុំវិញខ្លួនជីវិតអ្នកនឹងគ្មានបាទថ្ងៃជោគជ័យបានដែរព្រោះរាល់ភាពជោគជ័យដែលបុគ្គលជោគជ័យទទួលបានវាក៏ជាផ្នែកមួយដែលមកពីមនុស្សនៅជុំវិញខ្លួនផងដែរដែលតែងតែផ្ដល់ដំបូលមាននឹងក៏ដូចជាបទពិសោធន៍ជាច្រើនដែលអាចនាំឲ្យអ្នកឈានទៅរកភាពជោគជ័យតែបើអ្នកមិនឲ្យតម្លៃអ្នកគ្មានអ្នកណាបាទរាប់អាននិយាយរកអ្នកឡើយបាទទី5រមើលគុណបាទភាពជោគជ័យវាមិនអាចបើកើតមានឡើងប្រសិនបើគ្មានបងមនុស្សជុំវិញចាំជួយអ្នកអញ្ចឹងហើយបើអ្នកជាមនុស្សប្រុសរមើលគុណអ្នកនឹងបរាជ័យនៅក្នុងជីវិតដោយសារតែគ្មានអ្នកណាទុកចិត្ត
ឲ្យអ្នកធ្វើជាមួយព្រោះសំបីតែមនុស្សដែលចាំជួយអ្នកអ្នកក៏រំលឹកគុណដែលនោះបែបនេះហើយវាមិនចម្លែកទេដែលមនុស្សប្រុសបើមានចរិតរំលឹកគុណប្រជាជនក្នុងជីវិតបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា like និង subscribe ទៅកាន់ channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា